ជំរាបសួរសូមអញ្ជើញចូលអាពាហ៍ពិពាហ៍របស់គ្រួសារយើងពិតជាប្រណិតណាស់ប្រកាសហើយវាមានភាពលេចធ្លោជាងអាពាហ៍ពិពាហ៍ដទៃទៀតហ៎គាត់នេះមកពីណាអញ្ចេះត្រូវតែឲ្យគាត់ចេញពីទីនេះបើមិនអញ្ចឹងទេវានឹងប៉ះពាល់ពិធីមង្គលការនេះអេលោកចូលមកច្រឡំកន្លែងហើយសូមទៅឲ្យឆ្ងាយពីទីនេះបន្តិចអើពុទ្ធាខ្ញុំគឺហួតហេតុអីហ៎ហួតតើឯងទេសូមទោសតែល្ងៃបានជាស្លៀកពាក់បែបនេះខ្ញុំគិតថាខ្ញុំទើបត្រឡប់មកពីស្រែរដូវប្រមូលផលជិតមកដល់ហើយខ្ញុំក៏ឆ្លៀតមកចូលរួមពិធីមង្គលការរបស់ក្មួយទាំងពីរបាទមិនអីទេអញ្ជើញចូលអរគុណហើយអេរៀបចំរកកន្លែងឲ្យគាត់អង្គុយគៀនគៀនបន្តិចទៅយើងមិនចង់ឲ្យនរណាម្នាក់ឃើញគាត់ចូលរួមក្នុងពិធីមង្គលការនេះទេអូឡាណូណាណូអីក៏លុយម្លេះអើជាកិត្តិយសណាស់តើលោកអញ្ជើញមកចូលរួមមង្គលការរបស់យើងឬបាទខ្ញុំមកចូលរួមពិធីមង្គលការនេះនឹងមកជូនពរដល់កូនទាំងពីររបស់លោកល្អខ្លាំងណាស់សូមអញ្ជើញចូលខាងក្នុងលោកវ៉ាវលុយមែនគាត់មើលទៅស៊ីវិល័យណាស់តើគាត់ជានរណាទៅយើងក៏អត់ដឹងដែរគាត់ប្រហែលជាភ្ញៀវខាងកូនកំឡោះហើយមើលទៅអាឡានរបស់អ្នកណានឹងទំនើបម្លេះបើសិនជាឡានសម្រាប់មង្គលការនេះពិតជាប្រសើរណាពិតណាស់ខ្ញុំមិនដែលឃើញមង្គលការណាមានឡានទំនើបបែបនេះទេប្រសិនបើគាត់ឲ្យខ្ញុំខ្ចីសម្រាប់ដឹកកូនកំឡោះកូនក្រមុំអ្នកគ្រប់គ្នាប្រកាសជាសរសើរពីគ្រួសាររបស់យើងជាមិនខានអើលោកបើមិនប្រកែប្រកាន់ទេតើអាចឲ្យខ្ញុំខ្ចីឡានរបស់លោកសិនបានទេយើងចង់យកវាធ្វើជាឡានសម្រាប់មង្គលការនេះគ្រួសារខាងកូនកំឡោះក៏មានដែរតែវារៀងតូចបន្តិចឃើញទេវាបានមកដល់ហើយមើលទៅវាតូចណាស់តើលោកគិតយ៉ាងណាដែរអាចឲ្យយើងខ្ចីបានទេបានមិនអីទេលោកសូមអរគុណច្រើនខ្ញុំនឹងប្រាប់គ្រួសារកូនកំឡោះឲ្យយកវាទៅតុបតែងផ្កាភ្ញីរួចរាល់ហើយកូនកំឡោះកូនក្រមុំសូមជើញចូលនឹងបានចេញដំណើរឡាននោះហើយនរណាគេជាអ្នកបើករថយន្តនោះខ្ញុំមិនចាំទេព្រោះខ្សែស្រឡាយគ្រួសាររបស់ខ្ញុំសុទ្ធតែជាអ្នកមានមិនជាអ្វីទេប៉ាប៉ាហ៎មានរឿងអីកើតឡើងកូនម៉េចក៏កូនកូនតាមពិតម្ចាស់រថយន្តនោះគឺជាឧក្រិដ្ឋជនម្នាក់ដែលកំពុងគេចខ្លួនពីប៉ូលីសតាមការសង្ស័យរបស់ប៉ូលីសឧក្រិដ្ឋជនបានបន្លំចូលក្នុងពិធីមង្គលការនេះដើម្បីគេចពីប៉ូលីសបន្ទាប់ពីគាត់ត្រូវបានគេស្គាល់មុខគាត់ក៏បានរុញទម្លាក់កូនកំឡោះនិងកូនក្រមុំចុះពីលើឡានដើម្បីរត់គេចខ្លួនព្រះជាម្ចាស់អើយខ្ញុំគិតថាពេលនេះយើងសូមអញ្ជើញអស់លោកទាំងអស់គ្នាទៅប៉ូលីសដើម្បីធ្វើការផ្តល់ព័ត៌មានពីឧក្រិដ្ឋជនមួយនេះសូមចូលរួមសហការផងការងប់ងល់ទៅនឹងភាពឆាតឆាយហឺហាវានឹងធ្វើឲ្យអ្នកវង្វេងហើយធ្លាក់ចូលទៅក្នុងក្តីមហន្តរាយជាមិនខាន